ចេញមកទៀតហើយសិតតែផ្លែអញ្ចឹងហ្មងធំធំសាហាវមើលនេះក្តឹបឡើងពេញដើមនេះអូអាមួយនេះឡើងវងជុំវិញហ្មងភាគច្រើនផ្លែធំធំតងគេសិតកប៉ែតអញ្ចឹងនេះដល់មួយនេះអញ្ចឹងផ្លែសិតធំធំផ្លែច្រើនណាស់វែកឲ្យអស់ហើយពេញដើមនេះមួយនេះដល់កហ្មងផ្លែគេអ្នកណាថាស្រុកខ្មែរដាំ strawberry អត់បានមកមើលនេះផ្លែធំធំសាហាវខ្ញុំអត់ទាន់បានទៅថតអាផ្លែថ្ងៃមុនផងនេះអូយឡើងណែនផ្កាគេប៉ុន្តែពេលច្រើនអញ្ចឹងពេកតតែសេរីកាត់ខាងក្នុងចេញខ្លះកុំឲ្យវាក្តាំងពេកកាត់វាចេញម្ដុំម្ដុំដោយសារវាណែនពេកវាពលឺថ្ងៃអត់សូវគ្រប់គ្រាន់ក៏វាអត់សូវនេះដែរអត់សូវផ្លែល្អដែរតែស្រឡាញ់ខ្លាំងណាស់នេះ។